ចាសសូមស្វាគមន៍មកកាន់វគ្គទី2ជាមួយនឹងកម្មវិធីការចាប់ឆ្នោតនេះនៅសំណាងលត639បាទវគ្គនេះបងប្អូននឹងបានជួបជាមួយនឹងអតិថិជនដ៏មានសំណាងរបស់យើងឥឡូវនេះសូមជួបក៏ព្រមសួរបាទសុភាពរស់វិញម្ដងម្ដងចាសអរគុណចាសចិត្តនមសូមឲ្យលោកពូជួយណែនាំឈ្មោះនឹងទីកន្លែងដែលអញ្ជើញមកផងបាទឈ្មោះអីដែរព្រោះខ្ញុំឈ្មោះទឹកសុភ័ក្របាទមកពីណាដែរបងមកពីចាក់ងែលើចិត្តចាក់ងែលើយើងនេះទេបាទចាយើងនៅខាងក្រុមហ៊ុនរបស់យើងនៅចាក់ម៉េចចិត្តនេះទេហើយសម្រាប់ជុំនេះឈ្នះទៅប្រាក់ប្រមាណដែរបងឈ្នះ4,000,000 4,000,000 4,000,000បាទសូមសំណាងអស់ប្រមាណដែរថ្ងៃដែលឈ្នះនេះបងប្រហែលជា $15$15អូយចាច្រើនហើយជាធម្មតាបងសូមសំណាងរៀងរាល់ថ្ងៃអស់ប្រមាណខ្សែដែរជាធម្មតា2-3ខ្សែរាល់ថ្ងៃចេះតែថ្ងៃនេះលេងច្រើនហ្មងបាទអូមានប្រភ្នូលទេដែលធ្វើឲ្យសងសំណាងច្រើនអញ្ចឹងអត់ទេថ្ងៃណារកបានច្រើនលេងច្រើនអូចាលេងតាមថាណាបាទដល់ពេលដាក់ទៅត្រូវមានសំណាងឈ្នះតែម្ដងបាទហើយឥឡូវនេះបន្តពីធ្វើការចាប់ឆ្នោតដល់ខ្លួនឯងផ្ទាល់យល់ឃើញយ៉ាងម៉េចដែរចំពោះការចាប់ឆ្នោតរបស់យើងបងអាក្រុមហ៊ុននេះយុទ្ធធម៌បាទសម្រាប់បងប្អូនដែលមានលេខនេះប្រកាសជាត្រូវមែនតើបាទបាទហើយសម្រាប់ការចាប់ឆ្នោតគឺចាប់ដោយដៃផ្ទាល់ចាអរគុណច្រើនបាទប្រិមមទូរទស្សន៍ជនឥឡូវនេះក៏សូមក្រុមជើងមីស្ទ័រលេអគ្គយុយនៃក្រុមហ៊ុនឆ្នោតនេះនរសំណាងធ្វើការប្រគល់រង្វាន់ជូនដល់បងប្រុសដែលមានសំណាងឈ្នះបាទទឹកប្រាក់4លានរៀលពីក្រុមហ៊ុនឆ្នោតនេះនរសំណាងបាទសូមអរគុណសាទរបាទអបអរសាទរដល់អតិជនរបស់យើងហើយសម្រាប់បងប្អូនដែលចង់ឈ្នះបាទដូចជារូបគាត់សូមកុំភ្លេចណាធ្វើតាមសងសំណាងមួយខ្សែតែ2,000រៀលតែប៉ុណ្ណោះចាអរគុណបាទសិនជឿមីស្ទ័រលេបាទអរគុណច្រើនបងអាចសម្រាប់បានជូនពោសំណាងល្អបងចាអរគុណចាគឺថា